Okay. Let's go. ពេលរីត្រីស្ងាត់ទៅបានជាចូលមកដល់រីឯគូក្បាលខ្ញុំចាប់បានជ្រោបមកជ្រោបបល់សួរថាមនុស្សដូចជាខ្ញុំមានអ្នកគេនៅខ្វល់ដូច្នេះទៅមានតែសារ